ស្វាគមន៍អ្នកគុណនិយមក៏កងគ្រប់បាក់ទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាយរឿងបល័ង្កត្រាអធិរាជភាគទី165ដែលជាភាគបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងដោយការផ្សព្វផ្សាយនៅដំណឹងព្រមានទាន់ហេតុការណ៍ដែលឡងហៅឈិនចូលលេខ1នៅក្នុងការប្រកួតក្នុងសម្ព័ន្ធមនុស្សជាច្រើនទាំងចាស់ទាំងក្មេងនិយាយហើយថាថ្នាក់ដឹកនាំសម្ព័ន្ធវ័យក្មេងបំផុតក្នុងប្រវត្តិសាស្ត្រពេលនេះបានរះឡើងហើយអ្នកណាក៏ដោយឲ្យទៅលើនៅដំណឹងមួយនេះគឺស្ទើរតែភ្ញាក់ផ្អើលទាំងអស់ក្នុងពេលនោះស៊ីនអើក៏បានមកដល់ជួបជុំជាមួយនឹងអ្នកទាំងពីរក៏ព្រោះថាពិធីទទួលតំណែងនឹងចាប់ផ្ដើមក្នុងពេលឥឡូវនេះហើយនៅលើវេទិកាយើងបានឃើញនៅម្ចាស់ប្រាសាទនាំមកដោយព្រះធីជាហានគាត់បានប្រកាសបន្តពីការប្រកួតយ៉ាងស្វិតស្វាញរយៈពេលប៉ុន្មានថ្ងៃមកនេះក៏ជាពេលដែលត្រូវស្វាគមន៍ទៅដល់ម្ចាស់សម្ព័ន្ធវ័យក្មេងបំផុតក្នុងប្រវត្តិសាស្ត្រជាការចាប់ផ្ដើមនៃយុគសម័យថ្មីសម្រាប់សម្ព័ន្ធខ្ញុំនៅទីនេះសូមប្រកាសថាពិធីទទួលតំណែងចាប់ផ្ដើមជាផ្លូវការទស្សនិកជនទាំងឡាយនាំគ្នាស្រែកហូរកញ្ជ្រៀវស្វាគមន៍ទៅដល់ម្ចាស់សម្ព័ន្ធថ្មីព្រះធីជាហានប្រកាសឲ្យឡងហៅឈិនឡើងមកលើវេទិកាពេលនោះផងដែរយើងក៏បានឃើញនៅពន្លឺចែងចាំងអមទៅដោយឡងហៅឈិនជានៅលើស្ដេច Unicorn តារាចេញមកជះនៅរៀងដ៏សង្ហាអមទៅដោយកំជ្រួចជាច្រើនសម្លេងហូរកញ្ជ្រៀវហើយនៅឈ្មោះឡងហៅឈិនគ្រប់ទិសទីវេនីទីដែលជាប្រតិសិនជុំវិញចុះឡើងចុះមកពីលើ Unicorn ដល់ខាងក្រោមកំជ្រួចក៏នៅតែបន្តបាញ់ឡើងដែលមើលទៅគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនរាក់ទាក់ជាមួយនឹងអ្នកគ្រប់គ្នារួចហើយឡងហៅឈិនក៏បានឡើងទៅគោរពព្រះធីសាព្រះធីសាទាំងអស់ក៏រាក់ទាក់ត្រឡប់មកវិញព្រះធីសាហានអបអរសាទរទៅកាន់ឡងហៅឈិនដែលអាចធ្វើដំណើរមកដល់ពេលនេះហើយវាគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតសម្រាប់សម្ព័ន្ធហើយពេលនេះគាត់គឺនឹងត្រូវទទួលនៅផ្លាកបញ្ជាដែលតំណាងឲ្យម្ចាស់សម្ព័ន្ធថ្មីហើយឈិនទទួលរួចហើយប្រាប់ថាគឺនឹងព្យាយាមបំពេញនៅតួនាទីឲ្យបានល្អដោយនេះព្រះធីសាហានបានឲ្យឡងហៅឈិនទៅរាក់ទាក់ជាមួយនឹងអ្នកគ្រប់គ្នាសម្លឹងមើលនៅផ្លាកនេះហើយឡងហៅឈិនក៏បានលើកឡើងទៅខាងលើគ្រប់គ្នាបន្តស្រែកហូរកញ្ជ្រៀវនិយាយថាឡងហៅឈិនគឺពិតជាអស្ចារ្យណាស់ស៊ីនអឺសរសើរដូចគ្នាថាប្អូនប្រុសគឺពិតជាអស្ចារ្យខណៈពេលដែលគ្រប់គ្នាដែលជាសមាជិកក្រុមរបស់ឡងហៅឈិនជួយត្រេកអរជាពិសេសឆៃអឺនាងគឺតែងតែដឹងកន្លងមកថាហៅឈិនអាចធ្វើវាបានសម្លេងនៅតែបន្តស្រែកហៅដោយឈ្មោះឡងហៅឈិនឡងហៅឈិនបន្ទាប់មកហៅឈិននិយាយទៅកាន់អ្នកគ្រប់គ្នាគាត់ពិតជាមានកិត្តិយសខ្លាំងណាស់ដែលអាចឈរនៅចំពោះមុខរបស់អ្នកគ្រប់គ្នាព្រមទាំងទទួលបាននូវកិត្តិយសដ៏អស្ចារ្យបែបនេះឃើញបែបហ្នឹងលីស៊ីនក៏បានស្រែកថាឡងហៅឈិនជួយចម្រើនហៅឈិនក៏បានរៀបរាប់នៅប្រវត្តិរបស់គាត់ដែលកើតឡើងនៅក្នុងក្រុងតូចមួយមានម្ដាយជាអ្នកចិញ្ចឹមបីបាច់ពេលដែលនៅក្មេងតែនេះគាត់ពិតជាមាននូវសុខភាពទន់ខ្សោយក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺបានស្រឡាញ់គាត់អស់ពីចិត្តកាលពីនៅក្មេងអ្វីដែលគាត់មានគឺគ្រាន់តែជាសុបិនសាមញ្ញមួយនោះគឺក្លាយទៅជាទាហានដើម្បីការពារទៅដល់គ្រួសារក្មេងប្រុសម្នាក់នេះចាប់ផ្ដើមទទួលបាននូវការបំផុសគំនិតទៀតហើយហៅឈិនប្រាប់បន្តគឺនៅពេលដែលពពួកបិសាចវាលុកមកកាន់ស្រុកកំណើតរបស់គាត់ផ្ទះរបស់គាត់ក៏បានប្រែក្លាយទៅជាផេះដូច្នេះនៅពេលនោះគាត់បានចាប់កាន់នៅដៃរបស់ខ្លួនឯងព្រមទាំងចង់ឲ្យកាន់តែខ្លាំងក្លាឡើងការពារទៅដល់ដែនដីដែលហៅថាផ្ទះយីងអឺក៏មាននៅការរំភើបចិត្តដែរក្នុងពេលនេះហើយឈិននិយាយបន្តបន្តពីចូលក្នុងក្រុមប្រមាញ់បិសាចគាត់ឆ្លងកាត់នៅបទពិសោធន៍ខុសខើក្នុងនាមគឺជាកងទ័ពជួរមុខជាលើកដំបូងទាហាននៅតាមព្រំដែនការពារជញ្ជាំងក្រុងដោយប្រើសាច់ឈាមរបស់ពួកគេទប់ទល់ពីការលុកលុយរបស់ពពួកបិសាចដើម្បីការពារទៅដល់អ្នកដែលនៅខាងក្រោយខ្នងពេលនោះក្នុងនាមជាទាហានជួរមុខគាត់ក៏បានចែករំលែកនៅជោគវាសនាដើម្បីការពារទៅដល់ព្រំដែនក៏ដូចជាពេលដែលពពួកបិសាចឈ្លានពានម្ដងទៀតគាត់ក៏បានប្រឈមមុខជាមួយនឹងសង្គ្រាមស្លាប់រស់សាជាថ្មីអ្វីៗទាំងនេះគឺរឹតតែធ្វើឲ្យគាត់កាន់តែចង់ឲ្យខ្លួនឯងខ្លាំងក្លាឡើងគ្រប់គ្នាក៏ភ្ញាក់ផ្អើលដែរក៏ព្រោះថាវ័យក្មេងដំឡើងបែរជាឆ្លងកាត់បទពិសោធន៍ច្រើនហើយឈិននិយាយបន្តថាខ្ញុំឡងហៅឈិនក្នុងនាមគឺជាទាហានមួយរូបព្រមទាំងគឺជាថ្នាក់ដឹកនាំសម្ព័ន្ធថ្មីនិងការពារទៅដល់ទ្វីបរបស់ពួកយើងព្រមទាំងមនុស្សទាំងអស់ដែលរស់នៅលើទ្វីបទាំងមូលនិយាយចាប់ទស្សនិកជនបន្តស្រីហូរកញ្ជ្រៀវទៀតហើយគឺពិតជាពេញចិត្តទៅនឹងឡងហៅឈិនខ្លាំងមែនទែនហើយឈិននិយាយបន្តក៏ព្រោះថាតាំងពីប៉ុន្មានពាន់ឆ្នាំមកនេះពួកយើងគឺតែងតែរស់នៅក្រោមស្រមោលនៃកុលសម្ព័ន្ធបិសាចរងទុក្ខវេទនាតាមរយៈសង្គ្រាមគ្មានទីបញ្ចប់សង្គ្រាមពិសិដ្ឋត្រូវបានផ្អាករយៈពេល4ឆ្នាំវាពិតជាអំណោយនៃសន្តិភាពដ៏កម្រក៏ប៉ុន្តែវាគឺគ្រាន់តែជាបណ្ដោះអាសន្នតែប៉ុណ្ណោះដរាបណាកុលសម្ព័ន្ធបិសាចនៅតែមានវត្តមានសន្តិភាពគឺនឹងអាចរលាយបាត់ក្នុងពេលមួយប្រពេចភ្នែកគ្រប់គ្នាចាប់ផ្ដើមភ័យហើយថាតើគួរធ្វើដូចម្តេចទៅតើពួកយើងបន្តរស់នៅក្រោមកុលសម្ព័ន្ធបិសាចជារៀងរហូតមែនទេហើយឈិនបាននិយាយបន្តបើសិនជាចង់គេចចេញព្រមទាំងស្វែងរកក្តីសង្ឃឹមនៃសន្តិភាពសម្អាងលើកម្លាំងមនុស្សម្នាក់មិនគ្រប់គ្រាន់នោះទេសូម្បីតែក្រុមប្រមាញ់បិសាចមួយក្រុមក៏មិនគ្រប់គ្រាន់ដែរឬសូម្បីតែប្រាសាទណាមួយក៏មិនអាចធ្វើបានពួកយើងចាំបាច់ត្រូវតែរួបរួមកម្លាំងមនុស្សលោកទាំងអស់បែបនេះអ្នកទាំងអស់គ្នាក៏បានស្រែកថាគឺពិតជាត្រឹមត្រូវពួកគេម្នាក់ម្នាក់សុទ្ធតែយល់ព្រមចូលរួមហើយឈិនក៏បានប្រាប់បន្តអំពីពិធីនៃការឡើងតំណែងម្ចាស់សម្ព័ន្ធថ្ងៃនេះគឺខុសពីរាល់ដងក៏ព្រោះថាពួកគាត់បានសម្រេចចិត្តហើយថានឹងរំសាយបែបបទនៃសម្ព័ន្ធចាស់ចាប់ផ្ដើមនៅសម្ព័ន្ធថ្មីជនទាំងអស់ប្រុសស្រីងើឆ្ងល់ទៀតថាតើផ្លាស់ប្ដូរអ្វីទៅហើយឈិនប្រាប់បន្តចាប់ពីពេលនេះតទៅរកកម្លាំងព្រមទាំងធនធានទាំងអស់នៃប្រាសាទទាំង6នឹងត្រូវធ្វើការរួមបញ្ចូលគ្រប់គ្រងដោយសម្ព័ន្ធគោលដៅបន្ទាប់គឺជាការវិប្រហារត្រឡប់ទៅកាន់កុលសម្ព័ន្ធបិសាចពេញទំហឹងពួកយើងចាំបាច់គឺត្រូវការពារទៅដល់ទឹកដីខ្លួនឯងទាំងអស់គ្នាពេលនេះគឺពិតជាមានទឹកចិត្តហានខ្លាដើម្បីបណ្ដេញនៅពពួកបិសាចរីឯឡងហៅឈិនក៏ជឿជាក់ថាដរាបណាប្រាសាទទាំង6រួមបញ្ចូលគ្នាគឺច្បាស់ជាអាចយកឈ្នះនៅការពិបាកព្រមទាំងស្វាគមន៍នៅពន្លឺព្រឹកព្រលឹមដែលពួកគេតែងតែទន្ទឹងរង់ចាំរហូតមកលើកនៅផ្លាកបញ្ជារបស់គាត់ខណៈពេលដែលព្រះធីសាឡងនិយាយហើយថាគ្រប់គ្នាធ្វើនៅពាក្យសម្ព័ន្ធលីចឹងចឹងនិយាយដូចគ្នាដើម្បីអនាគតនៃសម្ព័ន្ធដើម្បីអនាគតនៃមនុស្សជាតិព្រះធីសាសឹងនិយាយខំដៃបង្ហូរឈាមស្បោះស្បាយជាមួយនឹងឈាមរបស់ពួកគាត់ជាមួយនឹងឆ្អឹងជាមួយនឹងរាងកាយជាមួយនឹងព្រលឹងការបបែបហ្នឹងឡងហៅឈិនក៏បានប្រកាសនៅសម្ព័ន្ធថ្មីត្រូវបានស្ថាបនាឡើងជាផ្លូវការពលឺដ៏ខ្លាំងក្លានេះក៏បានបាញ់ចេញអំពីផ្លាកបញ្ជាទៅលើអាកាសយកត្រឡប់មកវិញមនុស្សម្នានាំគ្នាស្រែកហូរកញ្ជ្រៀវអបអរសាទរទៅដល់សម្ព័ន្ធព្រមទាំងឲ្យមនុស្សជាតិរស់នៅស្ថិតស្ថេរទៀតហើយក្រោយពីឃើញនៅពន្លឺចែងចាំងគ្រប់គ្នាក៏ឆ្ងល់ថាទៅនេះជាធម្មពលធាតុនៃពន្លឺរបស់ម្ចាស់សម្ព័ន្ធមែន មែនទេវាពិតជាកក់ក្ដៅព្រមទាំងបរិសុទ្ធខ្លាំងណាស់ស្លាប់ដែលមានន័យថាមពលធាតុនៃពន្លឺនេះបានហោះឆ្លងកាត់រហូតទៅដល់កន្លែងដែលឡងហៅឈិនធ្លាប់វឹកហាត់កាលពីក្មេងនៅទីនេះមានសិស្សម្នាក់និយាយទៅកាន់លោកគ្រូសូមផ្ដល់ឱកាសឲ្យគាត់ម្ដងទៀតទៅគាត់មានហេតុផលដែលត្រូវក្លាយទៅជាកងទ័ពលោកគ្រូបលសាឃើញគេហើយនឹកឃើញទៅដល់កុមារាឡងហៅឈិនដូច្នេះក៏បានទុកឱកាសឲ្យគេលោកគ្រូម្នាក់នេះវិញផ្ដាច់អីផ្ដាច់បានផ្ដាច់ភ្លើមន់ផ្ដាច់មិនបាននោះទេចែម្នាក់នេះក៏បានទូមានទៅកាន់សិស្សប្អូនបរោះសង្ហាម្នាក់នេះសរសើរហើយថាប្អូនហៅឈិនគឺពិតជាអស្ចារ្យដូច្នេះហើយគាត់ក៏ត្រូវតែខំប្រឹងខ្លួនឯងដែរថ្ងៃណាមួយគឺអាចឈរនៅលើសមរភូមិក្បែរខ្លួនគាត់បានបន្ទាប់មកវាបានហោះទៅកាន់ក្រុងផ្សេងកងទ័ពទាំងនេះនឹកឃើញទៅដល់មេក្រុមចាស់ប្រាប់នៅឡោះហៅឈិនដែលធ្លាប់នៅក្នុងជំរំជាមួយនឹងពួកគេឥឡូវនេះក្លាយទៅជាម្ចាស់សម្ព័ន្ធថ្មីហើយក្នុងនាមគឺជាកងទ័ពជំរំជួរមុខក៏នឹងដើរតាមម្ចាស់សម្ព័ន្ធថ្មីប្រយុទ្ធជាមួយនឹងពួកបិសាចបណ្ដេញពួកគេចេញឲ្យអស់ទាំងដែលបរិសម្នាក់នេះគឺនៅតែជឿថាស្ថិតក្រោមពន្លឺរបស់ឡងហៅឈិនមនុស្សជាតិនឹងស្វែងរកឃើញនៅផ្លូវឆ្ពោះទៅកាន់ពន្លឺបន្តមកទៀតឡងហៅឈិនក៏បានប្រជុំជាមួយនឹងអ្នកគ្រប់គ្នាជំហានដំបូងគឺត្រូវធ្វើការរៀបចំប្រព័ន្ធយោធានៃព្រំដែនទាំង6សារជាថ្មីសម្ព័ន្ធនឹងជ្រើសរើសនៅអ្នកមានទេពកោសល្យនៃប្រាសាទទាំង6ដើម្បីរួបរวมគ្នានៅក្នុងក្រុងពិសិដ្ឋនៅពេលដែលពួកគេទទួលបានការវឹកហាត់ព្រមទាំងរៀបចំក៏នឹងអាចត្រឡប់ទៅការពារព្រំដែនតាមតំបន់ផ្សេងៗស្ថិតក្រោមការគ្រប់គ្រងនៃថ្នាក់ដឹកនាំប្រាសាទទាំង6ប្រទេសម្នាក់នេះនិយាយហើយថាបើសិនជាដូច្នេះមែនគឺអាចរក្សាតុល្យភាពនៃអ្នកមានទេពកោសល្យប្រចាំប្រាសាទទាំងអស់បានហើយសម្រាប់តំបន់ព្រំដែនដែលតែងទទួលខ្សោយក៏នឹងមាននៅអត្ថប្រយោជន៍ធំលីចឹងចឹងលើកឡើងហើយគ្រាន់តែការគ្រប់គ្រងធម្មតាបែបនេះគឺមិនគ្រប់គ្រាន់ដើម្បីកម្ចាត់កុលសម្ព័ន្ធបិសាចនោះទេពួកយើងគឺត្រូវការធម្មពលកាន់តែខ្លាំងដល់ហើយឈិនឆ្លើយថាត្រឹមត្រូវក៏ព្រោះថាត្រឹមតែការរៀបចំនេះមិនទាន់គ្រប់គ្រាន់នោះទេដូច្នេះហើយជាបន្តក្រុមរបស់គាត់ជាមួយនឹងគាត់គឺនឹងទៅកាន់បន្ទាយយីឡុងដើម្បីប្រកួតយកនៅបល្ល័ង្កអាទិទេពសេសសល់ទាំង3តារបស់យីងអើក្រោយពីលើបែបនេះក៏មានន័យថាហើយឈិនមានបំណងចង់ដាស់ឡើងនៅបល្ល័ង្កទាំង6ដំណើរគ្នាលីចឹងចឹងក៏ជឿថាបើសិនជាអាចធ្វើបានមែននោះមនុស្សលោកក៏នឹងទទួលបាននូវកម្លាំងប្រយុទ្ធដ៏ខ្លាំងក្លាក៏ជាគន្លឹះសំខាន់ដើម្បីយកឈ្នះដែរហើយឈិនក៏បានប្រាប់អំពីសន្តិភាពនៃពេលបច្ចុប្បន្នដែលចិត្តនឹងរលាយបាត់ទៅដូច្នេះហើយគឺត្រូវតែស្វាស្វែងលីចឹងចឹងយល់ស្របឲ្យលោកហៅឈិននិងគ្នាគ្នាទៅចូលរួមប្រកួតបន្ទាប់មកហៅឈិនក៏បានប្រាប់អំពីរចនាសម្ព័ន្ធដែលមានដូចជាថ្នាក់ដឹកនាំសម្ព័ន្ធថ្នាក់ដឹកនាំរងព្រមទាំងក្រុមប្រឹក្សានីតិបញ្ញត្តិប្រាសាទទាំង6ក៏នឹងត្រូវបញ្ជូនសមាជិក10នាក់ធ្វើជាក្រុមប្រឹក្សារីឯថ្នាក់ដឹកនាំនៃប្រាសាទទាំង6នឹងធ្វើការជាថ្នាក់ដឹកនាំរងប្រទេសជាយ៉ាងសួរថាមានអ្នកប្រឆាំងដែរទេខណៈពេលដែលតាសួយសួយលើកឡើងហើយថាសម័យរបស់គាត់គឺវាត្រូវបានបញ្ចប់វាជាពេលដែលក្មេងចំនួនក្រោយបង្ហាញពីសមត្ថភាពអនាគតក៏នៅក្នុងដៃរបស់មនុស្សវ័យក្មេងគាត់ក៏បានលាលែងពីតំណែងប្រគល់ឲ្យឈិនជីងអឺដែលគឺជាចៅស្រីរបស់គាត់ដែលនាងមានសមត្ថភាពលេចធ្លោជាងគាត់ដូចជាអ្វីដែលគ្រប់គ្នាបានឃើញហើយព្រមទាំងអត្តសញ្ញាណរបស់នាងដែរគឺជានារីទេប្រទេសជាយ៉ាងក៏បានសួរទៅកាន់ឈិនជីងអឺថាតើនាងសុខចិត្តទទួលយកនៅទូនាទីនេះដែរទេជីងអឺប្រាប់ហើយថានាងគឺស្ម័គ្រចិត្តបែបនេះក៏បានចូលមកអង្គុយលើកៅអីទទួលតំណែងប្រទេសជាសង្យេឯនេះវិញក៏បានលាលែងអំពីតំណែងរបស់គាត់ដូចគ្នាដែរក៏ព្រោះថាចៅស្រីរបស់គាត់សឹងឆៃអឺដែលគឺជាអ្នកមានសមត្ថភាពលេចធ្លោអ្វីដែលសំខាន់នោះប្រាសាទខេតកគឺបានរៀបចំជាយូរណាស់មកហើយគឺគ្រាន់តែត្រូវការពេលវេលាដែលស័ក្តិសមតែប៉ុណ្ណោះហើយនៅពេលនេះសម្បីតែប្រទេសជាជាវក៏គាត់ក្រោកមកចុះចេញពីតំណែងជាហេតុធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលីចឹងចឹងប្រាប់ហើយថាគឺត្រូវតែធ្វើការសម្រេចចិត្តឲ្យប្រុងប្រយ័ត្នតែចំពោះប្រទេសជាជាវគាត់គឺបានសម្រេចចិត្តជាយូរណាស់មកហើយតាំងពីសង្គ្រាមពិសិដ្ឋប្រាសាទអ្នកចម្បាំងគឺខ្វះខាតអ្នកបន្តវេនដ៏ស័ក្តិសមតែក៏ជាសំណាងល្អនៅក្នុងចំនួនក្រោយវ័យក្មេងក៏មាននៅបេក្ខភាពម្នាក់ដែលមានសមត្ថភាពស័ក្តិសមរៃពុននៅអនាគតរបស់ប្រាសាទគុណសម្បត្តិរបស់នាងគឺពិតជាច្រើនគ្មាននរណាម្នាក់ដែលស័ក្តិសមជាងនាងទៀតនោះទេប្រកាសឲ្យយន់យន់ចូលមកមុខចែនឹងក៏ក្លាហានឡើងទៅប្រាប់ហើយថាគឺច្បាស់ជាមិនធ្វើឲ្យប្រាសាទអ្នកចម្បាំងអាប់អោនោះទេមើលតែស្ទាយអង្គុយទៅចែនឹងខ្លាំងជាងប្រុសទៅទៀតហើយចិនក៏បានអរគុណទៅដល់អ្នកគ្រប់គ្នាក៏ដូចជាជឿថាគឺច្បាស់ជាទទួលបាននូវផ្លែផ្កានាពេលអនាគតហើយទាំងនេះក៏ជាថ្នាក់ដឹកនាំនាពេលបច្ចុប្បន្ន80ម៉ោងក្រោយមកឃើញថាតនជីត្រូវបែកចេញពីក្រុមរបស់ឡងហៅឈិនហើយក៏ព្រោះថាមិត្តភ័ក្តិរបស់គាត់គឺរងចាំគាត់ដើម្បីដឹកនាំចូលសមរភូមិហើយមិនថាបើទោះបីជាទៅដល់ទីណាពួកគេគឺនៅតែជាក្រុមតែមួយលើបែបនេះហើយឡងហៅឈិនក៏និយាយនៅពាក្យដូចគ្នាព្រមទាំងនឹកឃើញនៅពេលដែលពួកគេប្រគៀកស្មើគ្នាប្រយុទ្ធលិនស៊ីនប្រាប់ថាគឺជាបងប្អូនមួយជីវិតយ៉ាងវិនចៅបានប្រាប់ឲ្យត្រូវតែរក្សាខ្លួនតនជីតបទៅវិញថាដូចគ្នាព្រមទាំងកុំបន្ទោសខ្លួនឯងទៀតអីតនជីទៅបាត់ហើយឡងហៅឈិនដឹកនាំគ្រប់គ្នាទៅកាន់បន្ទាយយីឡុងដើម្បីបញ្ចប់នៅបេសកកម្ម80ម៉ោងក្រោយមកឡងហៅឈិនក៏បានមកដល់ព្រមទាំងប្រតិជាហានប្រាប់ហើយថាថ្មីថ្មីនេះម្ដាយរបស់គាត់មានសុខភាពល្អរងចាំការវិលត្រឡប់មកវិញរបស់គាត់ហើយឈិនមកដល់ហើយឃើញនៅម្ដាយរបស់គាត់ពិតជាសប្បាយចិត្តយ៉ាងខ្លាំងរួចហើយប្រញាប់រត់ទៅអោបក្នុងនាមជាម្ដាយឃើញកូនប្រុសធំធាត់ព្រមទាំងមានសុខភាពល្អក៏ដូចជាលទ្ធផលបែបហ្នឹងរំភើបដល់ស្រក់ទឹកភ្នែកបន្តមកទៀតឲ្យកូនប្រុសមើលទៅថាតានោះគឺជាអ្នកណាហើយឈិនឃើញភ្លាមគឺពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ព្រោះថានេះគឺជាលោកពុករបស់គាត់ឡងសៀងអ៊ីក៏ជាវិនាទីដែលសាច់រឿងត្រូវបានបញ្ចប់ជាចុងក្រោយអរគុណទៅកាន់អ្នកគុណនិយមគ្រប់គងគ្រប់បដែលតែងតែគាំទ្រអធិស្ឋានបើសិនជាមានកំហុសខុសឆ្គងដរាបណាភ្នំមិនផ្លាស់ប្ដូរទឹកនៅទេហូរជួបគ្នានៅក្នុងពិភពគុណបាយបាយ។